លោកខ្លះគ្រប់គ្រងខេត្តមួយអត់បានផងហើយរត់ទៅដឹកនាំបកយ៉ាងម៉េចហើយចោតរងឈុនថាមនុស្សអត់ចេះធ្វើការមនុស្សអត់ចេះធ្វើការតែអាចមកធ្វើជាទីប្រឹក្សាហើយឲ្យអ្នកប្រជាធិបតេយ្យគ្រប់ខេត្តសឹងតែទាំងអស់មកចូលរួមហើយដើរតាមបានបងប្អូននេះហើយតែចឹងបានថាចេះដកអត់ស្មើប្រសពមួយទេកុំអាងខ្លួនឯងអីគេស្ពាយសញ្ញាបត្រមកស្រុកក្រៅកុំអាងខ្លួនឯងអ្នកមានទ្រព្យស្ដុកស្ដំកុំអាងខ្លួនឯងអ្នកមានលុយប្រមាថគេពួកវាបានប្រមាណខ្យល់វាមានលុយអីវាវាស្មើនឹងការមើងងាយទឹកចិត្តរបស់អ្នកមូលដ្ឋានការមើងងាយទឹកចិត្តរបស់បងប្អូនទាំងអស់ដូចយើងថ្ងៃនេះចឹងស្នាក់ការនេះមិនមែនចេញមកពីខ្ញុំចេញមកពីលោកច័ន្ទរីលោកសៀបសិទ្ធលោកអីមួយគឺចេញមកពីកម្លាំងគ្រប់គ្រងទាំងអស់ទាំងអ្នកក្នុងនិងអ្នកក្រៅរួបរวมគ្នាស្រឡាញ់លទ្ធិប្រជាធិបតេយ្យ។